ជូឈើបានចូលទៅដល់កន្លែងបំរើភ្ញៀវស្រីម្នាក់ដែលត្អូញត្អែរឿងការប្រកួតបបរកញ្ញាសម័យថ្មីដែលសុទ្ធតែជាសម្រស់កែច្នៃជូឈើប្រើវោហារសាស្ត្រសរសើរថានាងមានសម្រស់ធម្មជាតិពីក្បាលដល់ចុងជើងចុងក្រោយជូឈើបានបង្ហាញជំនាញអណ្ដាតដ៏អស្ចារ្យដែលធ្វើឲ្យនាងពេញចិត្តយ៉ាងខ្លាំងឃីងសាមពាក់សក់ខ្លាំងខ្លាយបានចូលទៅរកក្រុមនារីក្មេងៗហើយអះអាងថាខ្លួនគឺជាតារាល្បី EDP ឬក៏តារាតៃវ៉ាន់សង្ហាទោះបីជាមុខគាត់ចាស់ជាងក៏ដោយប៉ុន្តែដោយសារតែការជឿជាក់និងការប្រើរូបថតក្នុងទូរស័ព្ទមកបន្លំក្រុមនារីទាំងនោះក៏ព្រមជឿជាក់និងសប្បាយរីករាយជាមួយការបោកប្រាស់ដ៏គួរឲ្យស្រឡាញ់មួយនេះរ៉ុកគីទទួលភ្ញៀវនារីជាការិយាល័យម្នាក់ដែលកំពុង stress ខ្លាំងជាមួយការងារនាងបានឲ្យរ៉ុកគីដើរតួជាកូនចៅរបស់នាងដើម្បីឲ្យនាងស្រែកស្ដីបន្ទោសឲ្យនិងវាយដំដើម្បីរំសាយទំហឹងរ៉ុកគីព្រមទ្រាំឲ្យនាងវាយនិងជេរតាមចិត្តរហូតដល់នាងធូរអារម្មណ៍និងយំអោបគាត់នេះបង្ហាញពីភាពអត់ធ្មត់និងការយល់ចិត្តភ្ញៀវរបស់រ៉ុកគីសមាជិកក្មេង Baby John និងនារី Alien សមាជិកក្មេងនៅក្នុងក្រុមបានជួបភ្ញៀវស្រីម្នាក់ដែលមានចរិតប្លែកចូលចិត្តធ្វើខ្លួនដូចជាមនុស្សមកពីភពផ្សេងជំនួសឲ្យការបដិសេធគេបានសម្របខ្លួនតាមនាងដោយនិយាយភាសាប្លែកៗនិងរួមជាមួយនាងនៅកណ្ដាលហាងអាហារការយល់ចិត្តនេះបានធ្វើឲ្យនាងលងស្រឡាញ់និងមានអារម្មណ៍ថាមានគ្នានៅលើលោកជាងនេះ King Sam និងស្នេហាដែលបាត់បង់គាត់បានចូលរួមពិធីជប់លៀងពលីភាពនៅលាវរបស់អតីតសង្សារគាត់នៅក្នុងពិធីនោះពួកគេបានលេងហ្គេមញ៉ាំសូកូឡារូបរាងមក King Sam បានព្យាយាមធ្វើឲ្យនាងសប្បាយចិត្តជាលើកចុងក្រោយទោះបីជាគាត់ឈឺចាប់ដែលឃើញនាងត្រូវរៀបការជាមួយអ្នកផ្សេងនៅថ្ងៃស្អែកក៏ដោយគាត់បានសម្រេចចិត្តលុបរូបថតអនុស្សាវរីយ៍ចោលនិងដើរចេញទាំងទឹកភ្នែកមានឈុតអតីតកាលទៅកាន់សម័យរៀននៅវិទ្យាល័យយើងឃើញតារាកិត្តិយសនីកូឡាធីនីឆូឡាសសម្ដែងជាសិស្សសាលានិងជាអ្នកថតរូបគាត់កំពុងលួចថតរូប Future តាមនៅជាសិស្សប្រុសឈុតនេះបង្ហាញថា Future និង Nicholas ធ្លាប់មានទំនាក់ទំនងពិសេសនឹងគ្នាកាលពីនៅរៀនសាច់រឿងចាប់ផ្ដើមឡើងជាមួយនឹងឈុតឆាកដ៏ស្ងប់ស្ងាត់មួយរវាងតួអង្គប្រុសពីរនាក់នៅក្នុងបន្ទប់លាងរូបថតពណ៌ក្រហមអតិថិជនរូបនោះបានប្រៀបធៀបរូបថតដែលដុំហ្វីលតែនឹងស្នេហាដែលលើកឡើងថាវាត្រូវការភាពអត់ធ្មត់និងការរងចាំខុសពីសម័យ Digital ដែលអ្វីៗប្រញាប់ប្រញាល់គាត់បានសារភាពថាគាត់មិនមែនជាប្តីល្អទេគាត់មិនស្រឡាញ់ប្រពន្ធរបស់គាត់ហើយក៏គ្រោងនឹងលែងលះផងដែរបន្ទាប់មកតួឯកបានព្យាយាមទារលុយថ្លៃសេវាកម្មពីគាត់នៅតាមផ្លូវដើរប៉ុន្តែគាត់សុំជម្រាបសិនផែនការថប់របស់ក្រុម Golden Duck កាន់មកឈុតដល់ក្រុមបុរសកំដរដែលកំពុងជួបជុំគ្នានៅក្នុងពិធីជប់លៀងពួកគេពិភាក្សាគ្នាអំពីគោលដៅធំនិងអតិថិជនដែលមានឈ្មោះថា LLCC ប៉ុន្តែហាក់ដូចជាខកបំណងព្រោះត្រូវប្រជែងជាមួយគូប្រជែងផ្សេងទៀតទោះជាយ៉ាងណាក៏ដោយពួកគេលើកទឹកចិត្តគ្នាទៅវិញទៅមកថាត្រូវតែល្បីនិងត្រូវតែតស៊ូដើម្បីលុយទោះបីជាត្រូវជួបអតិថិជនបែបណាក៏ដោយបេសកកម្មលួងចិត្តនៅក្លឹបនៅក្នុងក្លឹបនាពេលរាត្រីថ្ងៃបុណ្យនៃក្តីស្រឡាញ់ក្រុមបុរសទាំងនោះក៏បានមកកំដរអតិថិជនស្ត្រីចំណាស់ម្នាក់ដែលកំពុងដេកស្ដោកនៅលើសាឡុងដែលពួកគេដាក់រហស្សនាមថា Sleeping Beauty ស្ត្រីនោះមើលទៅដូចជាការទុកយ៉ាងខ្លាំងនិងមិនរវល់ជាមួយនឹងពួកគេឡើយក្រុម Golden Duck បានប្រើគ្រប់ក្បាច់ដើម្បីឲ្យនាងសប្បាយចិត្តពួកគេបានថាប់នាងដើម្បីដាស់នាងដូចក្នុងរឿងព្រេងពួកគេបានយកនំខេកមកធ្វើពិធី surprise ថ្ងៃខួបកំណើតឲ្យនាងព្រោះថ្ងៃកំណើតនាងចំថ្ងៃ Valentine ញាក់ប៉ាលេកោសម្ងាត់នឹងការចាប់ខ្លួនកណ្ដាក់ពេលឯងកំពុងភ្លុំទៀនក្រុមបុរសបុរសបានបង្ខំសួរនាងថានាងចង់បានអ្វីដែលមានការរំខាននិងសម្ពាធខ្លាំងពេកស្ត្រីនោះក៏បានស្រែកយ៉ាងខ្លាំងថាខ្ញុំចង់ចេញទៅក្រៅភ្លាមៗនោះស្ថានភាពបានប្រែប្រួល180ដឺក្រេពាក្យ I want to take out គឺជាលេខកូដសម្ងាត់សម្រាប់ប្រតិបត្តិការប៉ូលីសប៉ូលីសជាច្រើនបានសម្រុកចូលមកក្នុងក្លឹបស្ត្រីដែលពួកគេគិតថាគឺជាអតិថិជនកាត់ទុកនោះតាមពិតគឺជាប៉ូលីសសម្ងាត់ undercover ឈ្មោះ Cell Cell ក្រុម Golden Duck ទាំងនោះត្រូវបានចាប់ខ្លួនភ្លាមៗក្រុម Golden Duck ត្រូវបានប៉ូលីសនាំខ្លួនចេញមកក្រៅទោះជាយ៉ាងណាក៏ដោយពួកគេនៅតែរក្សារូបរាងលយនិងដើរម៉ូដនៅចំពោះមុខអ្នកកាសែតនិងហ្វូងមនុស្សដែលកំពុងស្រែកហូរព័ត៌មានបានចុះផ្សាយថាប៉ូលីសបានបង្ក្រាបហាងម៉ាស្សាបុរសដែលបន្លំជាហាងអាហារថៃអានមេជាស្ត្រីចំណាស់អ្នកមានបានឃើញព័ត៌មាននេះហើយមានការព្រួយបារម្ភយ៉ាងខ្លាំងទិដ្ឋសន្យាថ្មីមួយអានមេបន្ទាប់ពីចេញពីប៉ុស្តិ៍ប៉ូលីសមានទេវីតំណាងរបស់អានមេមកទទួលពួកគេអានមេបានចេញលុយធានាខ្លួនឲ្យពួកគេទាំងអស់ប្រហែល1សែនដុល្លារប៉ុន្តែមានលក្ខខណ្ឌមួយលុយធានាខ្លួននេះត្រូវចាត់ទុកថាជាថ្លៃកប់សម្រាប់សេវាកម្មកំដរក្នុងថ្ងៃខួបកំណើតរបស់អានមេនៅពេលខាងមុខពួកគេត្រូវបានតម្រូវឲ្យចុះហត្ថលេខាលើកិច្ចសន្យាបើហ៊ានបំពាននឹងត្រូវជាប់គុកវិញបេសកកម្មផ្សព្វផ្សាយគូស្នេហ៍ LLC នៅកម្មវិធីសប្បុរសធម៌ក្រុម Golden Duck បានទៅចូលរួមកម្មវិធីសប្បុរសធម៌តាមទូរទស្សន៍ដើម្បីស្វែងរកអតិថិជនគោលដៅគឺអ្នកនាង LLC ពួកគេបានព្យាយាមធ្វើរឹតប្រលួយកន្តើយដើម្បីទាក់ទាញចំណាប់អារម្មណ៍ប៉ុន្តែមិនសូវបានផលនោះទេតួឯក Future បានសង្កេតឃើញថា LLC មិនសូវសប្បាយចិត្តតទៅសោះទោះបីជានាងត្រូវរាំឬឆាក៏ដោយគាត់បានទៅនិយាយជាមួយប្តីរបស់ LLC ដែលណែនាំឲ្យប្តីឈប់ធ្វើរឹតលួយពេកហើយត្រឡប់ទៅធ្វើជាមនុស្សដែលល្ងងល្ងងដែលស្មោះត្រង់ដោយកាលពីនៅតាមថ្ងៃនាងដំបូងវិញប្តីរបស់នាងបានឡើងទៅលើឆាកហើយរាំយ៉ាងក្រឡុកនិងកំប្លែងដែលធ្វើឲ្យ LLC ទូសំដៅនឹងសប្បាយចិត្តជាខ្លាំងបេសកកម្មធ្វើឲ្យនាងសប្បាយចិត្តក៏បានសម្រេចការភ្ញាក់ផ្អើលថ្ងៃកំណើតអានមេឈុតកាន់មកដល់ពិធីជប់លៀងថ្ងៃកំណើតរបស់អានមេ។ វាជាពេលយប់ជ្រៅម៉ោង2:30នាទីទៀតភ្លឺហើយអានមេកំពុងអង្គុយរងចាំយ៉ាងឯកាខណៈពេលឯជំនួយការភាពបញ្ជូនគាត់ត្រឡប់ទៅផ្ទះវិញស្រាប់តែក្រុម Golden Duck ទាំងមូលក៏បានមកដល់ពួកគេក៏បានច្រៀងបទ My Girl មកមកយកអាហារសាច់ក្រកមកជូនគាត់អានមេសប្បាយចិត្តយ៉ាងខ្លាំងដែលពួកគេគោរពពាក្យសន្យាការជួបជុំគ្នាដ៏សប្បាយរីករាយនិងសារមួយឃ្លារបស់តួឯកអំពីទស្សនៈនៃការផ្គប់ចិត្តស្ត្រីការធ្វើឲ្យស្ត្រីសប្បាយចិត្តគឺងាយស្រួលទេគឺត្រូវចេះកុហកខ្លះគុំនិយាយការពិតរហូតហើយសំខាន់បំផុតគឺបើទទួលមកថានឹងត្រូវធ្វើអ្វីមួយហើយត្រូវតែធ្វើឲ្យបានពេលស្ត្រីសប្បាយចិត្តពិភពលោកទាំងមូលនឹងមានសន្តិភាពនៅព្រឹកបន្ទាប់ក្រុម Golden Duck ត្រូវបានកោះហៅឲ្យទៅជួបមេធាវីម្ដងទៀតនៅភោជនីយដ្ឋានមួយកន្លែងមេធាវីរបស់អានមេបានបង្ហាញឯកសារថ្មីមួយទៀតដែលអះអាងថាកាដូពីអានមេចំនួន30លានវុនប្រហែល20ម៉ឺនដុល្លារហុងកុងក្រុម Golden Duck មានអារម្មណ៍ថាដូចជាត្រូវបានគេបោកប្រាស់ឬមើលងាយដោយសារតែចំនួនទឹកប្រាក់នេះតិចតួចពេកសម្រាប់ការខិតខំប្រឹងប្រែងរបស់ពួកគេវិនិយោគិនអាប់កំបាំងនិងភាគហ៊ុន Future Life ខណៈពេលដែលមានការខ្វែងគំនិតគ្នាស្រាប់តែមានរឿងនឹកស្មានមកដល់កើតឡើងមេធាវីបានបង្ហាញឯកសារមួយទៀតដែលផ្ដល់សិទ្ធិឲ្យទិញភាគហ៊ុន2%នៅក្រុមហ៊ុន Future Life Holding Limited ក្រុមហ៊ុននេះត្រូវបានគ្រប់គ្រងដោយលោក Ma Chikin អតិថិជនដំបូងដែលជួយចិត្តថតរូប film នៅក្នុង Dark Room ភាគហ៊ុននេះអាចមានតម្លៃរហូតដល់10លានដុល្លារអាមេរិកការបកស្រាយអាថ៌កំបាំងលោក Ma Chikin បានបង្ហាញខ្លួនឲ្យពន្យល់ពីហេតុផលតាមពិតទៅគាត់គឺជាអ្នកនៅពីក្រោយអ្វីៗទាំងអស់គាត់បានរៀបចំផែនការដើម្បីលែងលះជាមួយប្រពន្ធរបស់គាត់ដើម្បីអាចរស់នៅដោយសេរីភាពការដែលក្រុម Golden Duck ធ្វើឲ្យប្រពន្ធ LLC សប្បាយចិត្តនិងយល់ព្រមលែងលះគឺជាជំនួយដ៏ធំសម្រាប់គាត់ដូច្នេះភាគហ៊ុននេះគឺជាការដឹងគុណឈុតកាន់មកដល់កម្មវិធីជប់លៀងមួយទៀតដែលមានការចូលរួមពីតារា K-pop ដ៏ល្បីឈ្មោះ Lu Han ការប្រជែងក្រុម Golden Duck បានព្យាយាមប្រជែងជាមួយ Lu Han ដោយការរាំប៉ុន្តែត្រូវ Lu Han បញ្ចេញក្បាច់រាំយ៉ាងឡូយបំបាក់មុខពួកគេទាំងស្រុងសមាជិកថ្មី Lu Han ហាក់ដូចជាចាប់អារម្មណ៍ในក្រុមនេះហើយអាចចូលរួមជាមួយពួកគេឬយ៉ាងហោចណាស់ក៏ជាមិត្តភក្តិរឿងនេះបញ្ចប់ដោយឈុតអេសុនច័ន្ទតារាចម្រៀងដ៏ល្បីកំពុងកាត់សក់ឲ្យតួឯងពួកគេនិយាយលេងសើចគ្នាអំពីជីវិតសារចុងក្រោយបញ្ជាក់ថាទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយក្រុម Golden Duck ក៏នៅតែរក្សាភាពសប្បាយរីករាយមិត្តភាពនិងបន្តដំណើរទៅមុខទៀតជាមួយនឹងអនាគតដ៏ភ្លឺស្វាងនិងមានលុយក៏ប៉ុន្តែឈប់សិនមានទូរស័ព្ទដៃតែមិនដឹងទៅផ្សងសំណាងនៅឯណាមែនទេលោកតួខ្មែរជួយបានមិនដឹងថាបងប្អូនធ្លាប់លេងឬមិនធ្លាប់លេងនោះទេគឺវាងាយស្រួលដូចគ្នាលែងបារម្ភរឿងបាត់បង់ក្រឡាលែងបានគ្រប់ពេលវេលាទោះជានៅផ្ទះឬក៏កន្លែងធ្វើការតែរង្វាន់ដកលុយបានភ្លាមភ្លាមសារល្បងលេងថ្ងៃនេះងាយស្រួលទាំងអស់គ្នា។